ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំឆាឆ្អឹងជំនីជ្រូកជាមួយនឹងម្នាស់ចាអញ្ចឹងគ្រឿងផ្សំសំខាន់នោះគឺរួមមានចាអញ្ចឹងខ្ញុំមានម្នាស់ប៉ុណ្ណាហើយនេះគឺឆ្អឹងជំនីជ្រូកចាហើយនេះគឺមើមខ្ទឹមសហើយខ្ញុំមានម្ទេស3គ្រាប់នេះចាហើយនេះគឺស្លឹកខ្ទឹមបងប្អូនចានេះគឺស្ករសហើយនេះគឺម្សៅស៊ុបខ្នុរចានេះគឺប្រេងអូលីវហើយបងប្អូនប្រើប្រេងឆាធម្មតាក៏បានដូចតែគ្នាទេហើយនេះគឺទឹកត្រីចាអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាអញ្ចឹងជាបន្តទៀតខ្ញុំដាក់ខ្ទះឲ្យក្តៅខ្លាំងបន្ទាប់មកខ្ញុំចាក់ប្រេងអូលីវចូលហើយបងប្អូនប្រើប្រេងឆាយើងធម្មតាក៏បានដែរដូចតែគ្នាទេចាខ្ញុំទុកប្រេងឲ្យក្តៅមួយស្ទុះបន្ទាប់មកខ្ញុំដាក់មើមខ្ទឹមសដែលខ្ញុំចិញ្ច្រាំហើយនឹងចូលបែបនេះហើយបន្តមកទៀតគឺខ្ញុំលីងឲ្យវាឈ្ងុយហើយប្រែពណ៌រាងលឿងជាងនេះបងប្អូនចានៅពេលដែលវាប្រែពណ៌រាងលឿងជាងនេះហើយរាងក្លិនឈ្ងុយហើយបានខ្ញុំមកដាក់ឆ្អឹងជំនីជ្រូកចូលតែម្ដងចាឥឡូវនេះខ្ញុំដាក់ឆ្អឹងជំនីជ្រូកចូលហើយបន្តមកទៀតគឺខ្ញុំដាក់ម្ទេសចូលដល់ហើយដែរចាហើយបន្តទៅទៀតគឺខ្ញុំលីងឆ្អឹងជំនីហ្នឹងជាមួយនឹងមើមខ្ទឹមអញ្ចឹងបងប្អូនចាឥឡូវគឺខ្ញុំដាក់ទឹកត្រីចូលបងប្អូនទឹកត្រីនេះគឺខ្ញុំប្រើកន្លះស្លាបព្រាបង្អែមហើយបន្តមកទៀតគឺខ្ញុំដាក់ម្សៅស៊ុបខ្នុរនេះគឺកន្លះស្លាបព្រាបង្អែមដែរហើយបន្តមកទៀតគឺខ្ញុំដាក់ស្ករសនេះគឺខ្ញុំប្រើ1ស្លាបព្រាបង្អែមចាបន្តមកគឺខ្ញុំឆាគ្រឿងប្រៅនឹងឲ្យចូលជាតិជាមួយនឹងឆ្អឹងជំនីហ្នឹងយើងឆាវាទុកមួយសន្ទុះបងប្អូនសិមយើងចាក់ម្នាស់ចូលចាឥឡូវនេះគឺខ្ញុំដាក់ម្នាស់ចូលម្នាស់ហ្នឹងយើងបានលាងទឹកស្អាតឲ្យចាត់តូចៗហើយជាបន្តទៀតហ្នឹងគឺយើងឆាច្បល់ម្នាស់ហ្នឹងជាមួយនឹងឆ្អឹងជំនីអញ្ចឹងបងប្អូនហើយយើងទុករហូតដល់ស្រពាប់ម្នាស់ហ្នឹងទៅសឹមយើងរោយស្លឹកខ្ទឹមចូលពីលើហើយជាការស្រេច
ចាអញ្ចឹងឆាឆ្អឹងជំនីជ្រូកជាមួយនឹងម្នាស់គឺងាយស្រួលធ្វើទេបងប្អូនអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ